បានរបស់លេងថ្មីទៀតហើយបាទបាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបានទិញរបស់លេងថ្មីមកទៀតហើយគឺជានាឡិកាម៉ាក Charm ដែលជានាឡិកាដែលទិញមកពី app ឈ្មោះថា Temu របស់ប្រទេសចិននៅក្នុងតម្លៃសមរម្យមែនទែនដោយសារតែខ្ញុំទិញលើកដំបូងចឹងទៅមានការ discount ច្រើនគឺ discount ពាក់កណ្ដាលបើខ្ញុំទិញជាគីឡូយ៉េន6000យ៉េនចឹងគឺទៅចោះនៅសល់3000យ៉េនបាទគឺធូរថ្លៃមែនទែនហើយម៉ាករបស់វាគឺឈ្មោះ Charm ហើយមើលទៅស្អាតស្អាតមែនទែនបងប្អូនមានពណ៌ទឹកមាសស្រោពីខាងក្រៅអមទៅដោយពណ៌ប្រាក់បើសិនជាបងប្អូនមិនថាធំមិនថាតូចធាត់ឬក៏ស្គមគឺពាក់បានត្រូវទាំងអស់ព្រោះគេឲ្យមកគឺក្នុងទំហំដែលធំអញ្ចឹងបើសិនជាបងប្អូនណាដៃតូចយើងអាចកាត់តម្រូវដៃរបស់យើងបានទៀតអញ្ចឹងណាបងប្អូនណាបាទបើនិយាយពីភាពធន់នឹងទឹកបើសិនជាយើងពាក់នៅពេលដែលមេឃភ្លៀងឬក៏យើងលាងដៃលាងអីគឺមិនអីតែបើយើងពាក់ងូតទឹកគឺរៀងពិបាកបន្តិចការការពារជំរាបទឹករបស់វានៅផ្នែកខាងក្រោយហ្នឹងគឺវាមិនសូវជាហាប់ប្រហែលទេអញ្ចឹងគឺបងប្អូនពាក់ទៅពិធីការឬក៏ចូលរួមកម្មវិធីបទធីចប់ពីអីគឺត្រូវត្រូវម៉ាច់តែម្ដងមើលធំឬក៏រូបរាងរបស់វាទៅគឺសង្ហាចេះរាងសង្ហាមកតែម្ដងមានទាំងពណ៌មាសទាំងពណ៌ប្រាក់បងប្អូនគឺអ្នកដែលបានពាក់នោះមកគឺថាចេះរាងសង្ហាមែនទែនបាទអរគុណច្រើនបើចូលចិត្តកុំភ្លេចចុច like និង share ផងណា។